តោះសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំម្ដងទៀតយើងមើលអឺទិសដៅមាសសម្រាប់ខែថ្មីសប្តាហ៍ទី1ឥឡូវយើងឈានចូលដល់សប្តាហ៍ថ្មីនៃខែមិថុនាឆមាសទី1នៃមាសបានន័យថាមាសយើងមើលដំបងត្រីមាសឆមាសឥឡូវសប្តាហ៍ទី1បានបញ្ចប់ដោយទៀនពណ៌ក្រហមអញ្ចឹងឥឡូវសប្តាហ៍ទី2សប្តាហ៍ទី3សប្តាហ៍ទី4អញ្ចឹងយើងនៅសល់ពេល3សប្តាហ៍ទៀតដើម្បីរងចាំមើលថាទៀន monthly ខែហ្នឹងបិទពណ៌អីមែនទេពីព្រោះអីដោយសារទៀន monthly កំពុងតែ working កំពុងដើរណាអញ្ចឹងតម្លៃ monthly បានធ្លាក់មកដល់តំបន់រងចាំ buy ប៉ុន្តែបើសិនជា monthly បិទក្រហមហើយតំបន់នេះគឺមានខ្សែ moving MA 5 10ហើយកាត់គ្នាយើងអស់ឱកាស buy ហើយយើងចាំ sell ទៅណាវាវា drop អីគោលដៅបន្ទាប់មកតម្លៃនេះ3765ដុល្លារក្នុងមួយអោនបើសិនជាតម្លៃ3765ដុល្លារក្នុងមួយអោនអាច break បានអាចបិទ body monthly ក្រោមតម្លៃនឹងបាន monthly នឹងព្យាយាមត្រឡប់មករកតំបន់3055ដុល្លារក្នុងមួយអោនគឺយើងយកខ្សែ moving ជាគោលណាយើងយកវាជាគោលខ្សែ moving ហ្នឹងអញ្ចឹងបើសិនជាទីផ្សារអាចធ្លាក់មកដល់តម្លៃហ្នឹងតើតម្លៃមួយណាដែលអាចឡើងបើមាន confirm តម្លៃនេះឡើងមកដល់ហ្នឹងព្រោះឡើងចុះទៀតបើមាន confirm តម្លៃមួយនេះអាចមានកម្លាំង break high គ្រប់ពេលវេលាណាប៉ុន្តែបើសិនជារូបភាពនេះសម្រាប់ hold buy ទៅលើ break high ទៅលើលុះត្រាណាតែកើតនៅក្នុងចន្លោះខែ12ខែ1ខែ2ឆ្នាំ2027ខែ1ខែ2ឆ្នាំថ្មីពីព្រោះអីអឺវាជាតំបន់ដូរទៀនរបស់មួយឆ្នាំនៅទីហ្នឹងនៅតម្លៃ3055ដុល្លារក្នុងម៉ោងណាអញ្ចឹងយើងសម័យមើលមើលតើមាសអាចប្រើពេលក្នុងឆមាសទី2អឺទម្លាក់ខ្លួនទៅរកតម្លៃ3055ដុល្លារក្នុងមួយអោនអត់ទេវាអាចទម្លាក់ជា correction ឬក៏ impulse បើកាលឡើងឡើង impulse អញ្ចឹងបើតម្លាក់អាចជា correction ឬ impulse យើងអត់ទាន់ដឹងទេប៉ុន្តែបច្ចុប្បន្នគឺ impulse impulse buy impulse sell ណានេះ impulse គឺទៀនខៀវសុទ្ធឥឡូវចាប់ផ្ដើមមានទៀនក្រហមសុទ្ធអញ្ចឹងបើសិនជាទំនោរមួយនេះមាន impulse ខៀវហើយមាន impulse ក្រហមយើងអាចសន្មតបានថាទៀនមួយឆ្នាំ2026គឺទំនង doji ពពួកទៀនអត់សាច់ពួកអា spin bar ហ្នឹងនេះពួកអាទៀនចាហើយវាមានសារដូចេះមួយមកសារដូទូចប៉ុណ្ណឹងមកណាយល់ទេពួកអា spin bar ហ្នឹងឯងអញ្ចឹងកាលណាមាន spin bar អញ្ចឹងបានន័យថា order ខ្លះគេ clear ហើយយល់ទេបានន័យគេចាក់ចេញពីផ្សារអញ្ចឹងណាតោះឥឡូវយើងមើលវិញយើងដឹងទិសដៅរបស់ monthly ហើយសម្រាប់អឺឱកាស buy មាសគីឡូអត់អត់អត់ខ្ញុំមើលអត់ទាន់ឃើញមានកន្លែង buy មាសគីឡូឥឡូវ recommend តម្លៃដែលអាចកក់ហាងឆេងមាសគីឡូទិញបាន3070អា sorry 3762ដុល្លារក្នុងមួយអោនអញ្ចឹងយើងចែកមក3762ចែក8.23សម្រាប់អ្នកទាំងអស់គ្នាចែក 8G 3ហ៊ុនក៏បានចែកបានក៏បានដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំចែកតែប៉ុណ្្នឹង1 G 457អញ្ចឹងតម្លៃ1 G 457ជាការ recommend បើសិនជាចង់ទិញណាឬក៏បើចង់និយាយថាឃើញមាសចុះឲ្យខ្វាកឃើញគេបានចង់បានគេអីចឹងណាហ្នឹងធម្មជាតិអ្នកទិញអ្នកលក់ដល់ប៉ុណ្្នឹងយើងអាចទិញត្រឹម30%ទៅឬក៏50%នៃដើមទុននៃមានទៅកុំទាន់ទិញអស់ណាដោយសារអីយើងនៅសល់តម្លៃល្អមួយទៀតដែលអាចទិញបានល្អ3281ដុល្លារក្នុងមួយអោនណា3281ដុល្លារចែក8.23មួយ G 398ដុល្លារអញ្ចឹងបានន័យថាមាសគីឡូដែលតម្លៃល្អតម្លៃនឹងឯងហើយបើសិនហើយបើហើយបើសិនខ្លាចអាពាក្យបើសិនណាហើយបើសិនជាមាសអាចធ្លាក់មកដល់2784 2784 2784ឡើងក្នុងម៉ោងចែកឲ្យ8.23ស្មើមួយ G 338ឡាក្នុងមួយអោនឬមួយ G 330 340ឡាក្នុងមួយអោនណាអានេះបើភាសាយើងកាប់ដាវទិញហ្មងតោះមិនបាច់ខ្លាចហូលចោលទិញតម្លៃហ្នឹង OK ណានេះសម្រាប់វីដេអូសម្រាប់អ្នកជួញដូរមាសគីឡូណាប៉ុន្តែសំសួរថាមាសមានឱកាសឡើងឯងមាសគីឡូអ្វីដែល long term ខ្ញុំមានឱកាសឡើងនៅចុងឆ្នាំដោយសារបច្ចុប្បន្នបើយើងលេងតាម technical យើងរងចាំតែខែនឹងបិទទៀត MA high low នេះកាត់គ្នាគឺចុះហើយណាគឺចុះហើយពិបាកក្នុងការឡើងបន្តិចដោយសារអីយើងយើង set up plan ជាមួយ moving នេះឥឡូវខ្ញុំឧទាហរណ៍លេខនេះណាទំនោរ monthly ដូចគ្នាឃើញ monthly មួយនេះឃើញវាចុះមកអត់នេះគាត់នេះវាចុះអត់ impulse เลยយើងឥឡូវចុះ impulse នេះឃើញវាប៉ះខ្សែ MA low ហ៎ហើយឃើញវាឡើងទៅចាក់ខ្សែ MA high នេះអត់ហើយឃើញវាចាក់អត់ចេញធ្លាក់មកយកបណ្ដោយណាត្រប់មករកតំបន់នេះឥឡូវអាតំបន់មួយនេះនៅណានេះតំបន់ MA Halo BB នៅណាឃើញវាបង្កើត re-entry sell ហ្នឹងអ្នកគាត់យល់ហ្នឹងយល់អញ្ចឹងដល់ពេលយើងមកមើលនេះមករូបភាពហ្នឹងចឹងដូចគ្នាអាចនឹងមានឱកាសនឹងដូចគ្នានេះមកអញ្ចឹងមកហើយបានឈុំវិវៈវិវៈនេះនេះបានវាបាញ់ឡើងទៅលើជាតែតែអាកណីបាញ់នេះយើងដឹងពេលវេលាអឺចាំមើលខ្ញុំប្រាប់ណាកន្លែងខ្ញុំគូសក្រហមនេះគឺឥឡូវគូសខៀវកុំឲ្យគេថាហ្នឹងគូសក្រហមប៉ុន្តែឲ្យគេបាយឥឡូវជាអាកន្លែងនេះយេអានេះខៀវណាអញ្ចឹងកន្លែងហ្នឹងកន្លែងបាយប៉ុន្តែតម្លៃបាយមួយហ្នឹងគឺសម្រាប់ឆ្នាំថ្មីណាណាតម្លៃ3030ដុល្លារក្នុងមួយអោនទៅ3300ដុល្លារក្នុងមួយអោនហ្នឹងអ្នកទិញមាសគីឡូតម្លៃហ្នឹងគឺសម្រាប់ឆ្នាំថ្មីទេទៅសូនហ្នឹងតតតប្រើពេល6ខែទៀតបានចុះដល់6ទៀនទៀត6ទៀនទៀត6ទៀនម៉ាលីប៉ុន្តែតម្លៃនេះអាចបាយបានសម្រាប់ technical ឬក៏ hold មាសគីឡូអីបាយវាចេះរបាយបានតម្លៃហ្នឹងប៉ុន្តែគ្រាន់ថាវាវាហាក់បីដូចតែគេជួលយើងឡើងដើមថ្នោតតែគេអត់ជួលចុះយើងត្រូវចុះវិញទៅខ្លួនឯងអាហ្នឹងរូបភាពហ្នឹងយល់ករណីហ្នឹងយល់អត់ល្អទេណាតម្លៃទោះវាឡើងក៏ឡើងទៅដូចអ្វីដែលលើកមុនថាមាសចុះដល់តម្លៃនេះល្អគួរទិញមាសគីឡូហូលឥឡូវហូលអត់បានលក់មកទៀតហើយលាក់មកវិញទៀតហើយឬក៏ហូលកាត់ចំណេញនៅម្ដុំនេះហើយចាប់ដើមទិញអូខេទិញមកតឡឹងធ្លាក់ទៀតទិញមកតឡឹងធ្លាក់ទៀតឥឡូវកំពុងទិញមកតឡឹងទៀតធ្លាក់ទៀតទៀតធ្លាក់ទៀតដូចថាអី technical ណា technical អញ្ចឹងវីដេអូមាសគីឡូយើងមានប៉ុណ្ណឹងជាការ recommend យើងចាំមើលនិយាយទៅណាអឺបើទិញលក្ខណៈខ្លីៗបើចំណេញក្នុងបញ្ជី30 40ដុល្លារ100ដុល្លារអីទិញក្នុងផ្សារហ៊ុនក៏បានទិញនៅក្នុងអឺមាសដែលកាន់បានក៏បានដូចតែគ្នាទេគ្រាន់ដឹងថាមាសនៅក្នុងផ្សារ Forex បើយើងទិញ 0.01 lot គឺស្មើនឹងមាសខាងក្រៅ 8G 3ហ៊ុនយើងសម័យប៉ុណ្ណឹងណាយើងចែកតួលេខតាមហ្នឹងមកហើយបើសិនជាយើងចង់ទិញ 1G យើងទិញអត់បានទេនៅក្នុង Forex ទេប៉ុន្តែយើងអាចទិញបាននៅក្នុង account Sen ណានៅក្នុង account Sen អញ្ចឹងយើងយក account Sen ទំហំលុយ account Sen ទាំងអស់យកមកចែកជាមួយ lot size មកយើងបើសិនជាយើងទិញ account Sen មួយ lot មួយ lot មកនឹង100អោនមួយ lot សេនណាអញ្ចឹងមួយ lot សេនហ្នឹងយើងបាយពងវាស្មើនឹង 8G 3ហ៊ុនអញ្ចឹងយើងយកមួយ lot ហ្នឹងយកទៅចែកឲ្យ 8.23យល់ទេអញ្ចឹងបានន័យថា100 0.01 100ដងចែកឲ្យ 8.23 អញ្ចឹងបានន័យថាយើងអាចចូលមាសអឺគីឡូមួយជីនេះខ្ញុំចែកខំពីបើអានេះមួយឡត 0.01 វាមក 8G 3ហ៊ុនយើងហៅមេគុណហ្នឹង 0.01 មក 8G 3ហ៊ុនចុះបើសិនជា 8G 3ហ៊ុនមានមួយឡតមួយដង 8.23 ចែកឲ្យ8ជួយចាំនេះចាំនេះមក100ដងនៃ 0.01 គុណឲ្យ 8G 3ហ៊ុនឃើញអោនចែកឲ្យ100ចែកឲ្យ 8.23 ហីត្រូវចាស្មើ12អញ្ចឹងស្មើនឹង 0.0.12 0.12 lot 0.12 lot សេន 0.12 lot សេនវាស្មើនឹងមួយជីជាង ដោយសារនេះវាបាល់វា8បើសិនជា100 100 100 0.01បើសិនជា100អោនស្មើនឹង 10G ស្រួលចែកអាហ្នឹងដឹងតែចូល0.10មកដល់ត្រូវចូល0.12 lot account សេនអញ្ចឹងបើអ្នកទាំងអស់គ្នាមានលុយអឺ500ដុល្លារហើយមាសធ្លាក់ដល់តម្លៃ3000ដុល្លារអញ្ចឹងអ្នកទាំងអស់គ្នាត្រូវមានលុយ3000សេនដើម្បី buy មាស0.12ទៅក៏តើមាសធ្លាក់ដល់0បានបានប៉ះ SL វាអត់អញ្ចឹងគេធ្វើចេះយើងដាក់ buy limit មកខ្ញុំឧទាហរណ៍ឲ្យជាក់ស្ដែងកុំឲ្យយូរវីដេអូអោតែនេះបាទនេះឥឡូវទីហោចេះមាសនៅតម្លៃ3000ដុល្លារក្នុងមួយអោន OK ហើយយើងប្រើ volume 0.12 0.12មកហើយបន្ទាប់មកទៀតយើងប្រើ SL យើងវាស់ SL ដល់0ប្រហែលលុយ OK 30000 35683អញ្ចឹងបានន័យថាលុយ350អញ្ចឹងអញ្ចឹងខ្ញុំចែកសិនណាអាហ្នឹងអាហ្នឹងរូបវិទ្យាដែលយើងគិតត្រូវត្រូវហើយគណិតគិតត្រូវត្រូវហើយ3000ឡា3000ចែកឲ្យ8.23 OK 364ត្រូវណាអញ្ចឹងបានន័យថាបើសិនជាមាសនៅក្នុងតម្លៃ 1G 364ដុល្លារយើងអាចទិញ 1G បានយើងមាន364ប៉ុន្តែយើងអត់ចង់ទិញមាសគីឡូយើងចង់ hold មាស forex យើងដាក់ account សេនទៅហើយយើង buy 0.12 lot ទៅស្មើគ្នាហើយដោយសារអីពេលខ្លះអ្នកទាំងអស់គ្នាយល់ពីផ្សារហ៊ុនអ្នកទាំងអស់គ្នាអាចមានលុយ 1G តែអ្នកទាំងអស់គ្នាកុំទិញ 1G hold អ្នកទាំងអស់គ្នាអាចទិញ 3G អីទៅព្រោះធម្មតាមាសខ្ញុំមិនហ៊ានថាមិនទេណាប៉ុន្តែខ្ញុំអ្នក trade ក៏ដឹងហើយជាទូទៅនេះនេះ level មាស SL ត្រឹម1047ហ្នឹងយើងអាច lock ពិចារណាក្នុងការ lock ឬក៏ buy ថែមទៅព្រោះមាសធ្លាក់ដល់ហ្នឹងវាឱកាសហើយវាសឹងមិនកើតឡើងយល់យល់របៀបគេលេងលួច SL អត់អញ្ចឹង account ដែលសុវត្ថិភាព SL ស្មើ0សម្រាប់ hold buy តែបើសិនជាយើង take risk យើង take risk ត្រឹម SL 1300ដុល្លារក្នុងមួយអោនអីចឹងទៅឃើញអត់អញ្ចឹងវាធ្វើឲ្យយើងសល់លុយយើងទិញបានតដល់ម៉ានេះយើងមានទំហំលុយ 1G ប៉ុន្តែយើងអាច hold មាសបាន 2G អញ្ចឹង account សេន0.12 lot ស្មើនឹង 1G មាសខាងក្រៅអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នា deposit លុយអឺមាសឥឡូវទីហោថាមាសធ្លាក់ដល់តម្លៃប៉ុន្មានអ្នកទាំងអស់គ្នាគុណជា G ទៅឥឡូវទីហោថាអញ្ចេះទៅថាបើមាសក្នុងក្រៅ 1G 500អ្នកទាំងអស់គ្នាដាក់លុយ500ចូល account forex buy មាស0.12 lot hold ចោលទៅចំណេញប៉ុន្មានដូចគ្នានឹងហាងឆេងខាងក្រៅអញ្ចឹងវិធីហ្នឹងអ្នកទាំងអស់គ្នាគិតថាបានលុយតិចទេប៉ុន្តែអ្នកទាំងអស់គ្នាសម័យមើលបើសិនជាអ្នកទាំងអស់គ្នាកំពុងតែជាប់ holding មាសតើអ្នកទាំងអស់គ្នាគួរធ្វើបែបម៉េចបើសិនជាអ្នកទាំងអស់គ្នាកំពុងតែជាប់ holding មាសអ្នកទាំងអស់គ្នាគួរធ្វើបែបម៉េចយល់ទេឧទាហរណ៍អ្នកទាំងអស់គ្នាមានមាសអឺ 8G 3ហ៊ុនកាន់នៅដៃដល់ពេលឥឡូវមាសចុះហើយធ្វើម៉េចយកមាសទៅលក់ខ្លាចខាតអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែ deposit លុយចំនួន 8G 3ហ៊ុនហ្នឹងហើយចូលទៅលក់មាស8ទំហំ 8G 3ហ៊ុនហ្នឹងឯងយល់ទេ 8G 3ហ៊ុននៅក្នុងទីផ្សារអ្នកទាំងអស់គ្នាត្រូវតែ deposit លុយស្មើនឹងចំនួនមាសគីឡូដែលមានហើយ sell មាស0.01 lot ដើម្បី lock មាសគីឡូកុំឲ្យខាតយល់កន្លែងហ្នឹងនៅពេលដែលដែលលុយហ្នឹងវាធ្លាក់មក2000លេខអ្នកទាំងអស់គ្នា hold ចំណេញបាន2000ដុល្លារអញ្ចឹងមាស 8G 3ហ៊ុនបើសិនជាទៅលក់គឺខាត2000ដុល្លារដូចគ្នាអញ្ចឹងម៉ោងហ្នឹងហើយគឺជាម៉ោងដែលយើងអាច TP sell ឲ្យទុកមាសគីឡូចោលព្រោះលុយយើងបានពី forex ហើយរបៀប hedging បែបហ្នឹងគិតបន្តិចទៅយល់ហើយកន្លែងហ្នឹងណាខ្ញុំឧទាហរណ៍ថាខ្ញុំនៅកន្លែង trading មានគេម្នាក់យកមាសមកឲ្យខ្ញុំ1គីឡូអី1គីឡូច្រើនណាស់គេលក់ឲ្យខ្ញុំ1គីឡូខ្ញុំឧទាហរណ៍តម្លៃ100,000គេលក់ឲ្យខ្ញុំ1គីឡូ100,000ពងចុះបើយើងខ្ញុំទិញ1គីឡូ100,000តិចទៀតមាសវាចុះទៅដល់50000ខ្ញុំមិនខាតលុយ50000ខ្ញុំមិនត្រូវ hold ខាតខ្ញុំអត់អញ្ចឹងទេខ្ញុំបានមាសអឺមក1គីឡូ100,000មកខ្ញុំអាចលក់ឲ្យបុគ្គលទី2ភ្លាមភ្លាម100,000ជាងអីចឹងយកចំណេញថ្លៃឈ្នួលថ្លៃអីចឹងទឹកខាត់ទឹកខាត់អី spread អីចឹងណាប៉ុន្តែពេលខ្លះអត់មានអ្នកទិញហ៎អញ្ចឹងខ្ញុំត្រូវតែគណនា lot size របស់ខ្ញុំខ្ញុំ sell មាសក្នុង forex យល់អត់ បាទនេះខ្ញុំកំពុងកាន់មាសគីឡូគឺខ្ញុំកំពុង buy មាសហើយខ្ញុំកាន់អញ្ចឹងខ្ញុំត្រូវតែលក់មាសក្នុង forex ដើម្បីទប់ការខាតរបស់ខ្ញុំចុះបើសិនចឹងចុះបើសិនជាស្អែកឡើងមាសឡើង5 10ម៉ឺនចុះខ្លួនឯងមិនខាត50000ទេមានខាតអីណាមាសគីឡូចំណេញ50000មាស forex ខ្ញុំខាត50000អាហ្នឹងមិនខាតអត់ខាតទេលក់មាសគីឡូចេញទៅលក់មាសគីឡូចេញទៅ close sell forex ខាត50000ចោលទៅលុយយើងនៅ100000ដែលគេអត់អញ្ចឹងអាហ្នឹងរបៀបធ្វើមាសគីឡូចាំខ្ញុំចេញវីដេអូ analyze ឲ្យដោយសារវាវែងពេកនេះយើងសម្រាប់មាសគីឡូជា tip ទេជាចំណែកមួយដែលបងបងតាមដាននៅក្នុង channel ដោយមិនបានផ្សារភ្ជាប់គ្នាអីទាំងអស់ហើយព្យាយាម convince គ្នាព្យាយាមជួយអើអ្វីដែលល្អគឺជួយប្រាប់គ្នាទៅបើឈានជើងចូលវិស័យផ្សារហ៊ុនព្យាយាមឲ្យពួកគាត់រៀនសិនមកព្យាយាមធ្វើអ្វីដែលត្រូវសិនមកបើត្រូវបានកន្លះខែមួយអាទិត្យយើងអាចឈានជើងចូល trade បានចាំ trade ទៅណាចាំធ្វើការជួញដូរទៅចំណេះដឹងទលំទលាយណាមានអ្នកណាគេមកបបួលយើងឲ្យធ្វើអីចេះភ្លាមឯងសូម្បីតែការញ៉ាំទឹកក៏ត្រូវការបរិការបរៀនពីឪពុកម្ដាយដែររបៀបញ៉ាំទឹកគឺស្រួលបំផុតរបៀបបកចេកគឺស្រួលបំផុតយល់អត់ប៉ុន្តែតែអត់ចេះបកចេកល្បេះទៅដៃបាត់ហើយអញ្ចឹងណាអញ្ចឹងជាការ recommend បងបងដែលជួញដូរហាងឆេងនៅគីឡូព្យាយាមមើលវីដេអូនេះខ្ញុំឲ្យយល់ឆ្ងល់អីអាច chat private chat ជាមួយខ្ញុំបានអត់អីទេយើងអាចឆ្លើយបានយើងចេះជួយគ្នាទៅណាទប់ការខាតលុយទៅទីផ្សារទេហើយជាធម្មតាទេពេលខ្លះយើងនឹងជួបមនុស្សបែបហ្នឹងជួយធ្វើអ្វីដែលជាការងារប្រចាំថ្ងៃទៅខាងក្រៅទៅ public media អីចេះផុសចូលអីអីទៅកុំអារម្មណ៍គិតថាត្រូវមាននេះមាននោះជាមួយគ្នាបានត្រូវតែស៊ូគ្នាបានអត់ទេអត់អញ្ចឹងទេណាអត់អញ្ចឹងទេកុំលាក់មានទុកកង្វល់អីកុំលាក់រឿងវិស័យផ្សារហ៊ុននេះអរគុណ។